ចាជម្រាបសួរលោកប៊ុនផាកបាទជម្រាបសួរថ្ងៃនេះជាឱកាសជាលើកទី1សម្រាប់លោកប៊ុនផាកដែលចូលរួមជាវាគ្មិនរបស់យើងអញ្ចឹងសូមណែនាំខ្លួនដល់ទស្សនិកជនយើងបន្តិចសិនណាចាបាទសួស្ដីទាំងអស់គ្នាខ្ញុំបាទឈ្មោះប៊ុនផាកសប្ដងថ្ងៃគឺជានាយកប្រតិបត្តិក្រុមហ៊ុន Amazon និងជាស្ថាបនិកអតំពរផ្សារបផ្សារវាជាវេទិកាបញ្ជាទិញនិងដាក់លក់ទំនិញគ្រប់ប្រភេទនៅលើបណ្ដាញអ៊ីនធឺណិតដែលប្រជាពលរដ្ឋកម្ពុជាអាចបញ្ជាទិញទំនិញបានជាង100,000ផលិតផលមកពីជាង6ប្រទេសទាំងក្នុងស្រុកនិងក្រៅស្រុកហើយអ្នកលក់ដែលជាម្ចាស់អាជីវកម្មខ្នាតតូចនិងមធ្យមនៅកម្ពុជាក៏អាចដាក់លក់ទំនិញទៅឥតគិតថ្លៃនៅលើគេហទំព័រផ្សារផងដែរយើងបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅខែ11ឆ្នាំ2019ហើយយើងមាន mobile app ដែលនឹងដាក់ឲ្យប្រើប្រាស់នៅខែ9ខាងមុខនេះកាលខ្ញុំទៅសៀងហៃឆ្នាំ2012ខ្ញុំរៀនជំនាញផ្នែកវិស្វកម្មយន្តហោះ Aircraft Engineer ជំនាញរបស់ខ្ញុំគឺជួសជុលនិងថែទាំម៉ាស៊ីនយន្តហោះខ្ញុំរៀនរយៈពេល5ឆ្នាំខ្ញុំរៀនភាសាចិន1ឆ្នាំហើយខ្ញុំរៀនជំនាញរយៈពេល4ឆ្នាំខ្ញុំត្រឡប់មកប្រទេសកម្ពុជាវិញនៅឆ្នាំ2017ខែ12ហើយខ្ញុំបានចូលប្រឡូកទៅក្នុងវិស័យ International Trade ពាណិជ្ជកម្មអន្តរជាតិរយៈពេល4ឆ្នាំហើយខ្ញុំបានត្រឡប់មកកម្ពុជាវិញខ្ញុំបាន start up ដែលយើងថាចាប់ផ្ដើមអាជីវកម្មថ្មីណានៅក្នុងវិស័យ internet វិស័យ technology ហ្នឹងគឺយើងធ្វើវិស័យ e-commerce បាទជាការមានពាក្យនិយាយដែរថាតើបើសិនជាយើងរៀនជំនាញណាមួយហើយយើងទៅប្រកបមុខរបរឬក៏ទៅបង្កើតអាជីវកម្មនៅក្នុងវិស័យផ្សេងតើវាប៉ះពាល់អ្វីអត់ដល់យើងវាជោគជ័យអត់ហើយឱកាសនៃការប្រជែងមានធំប៉ុណ្ណាខ្ញុំគិតថាវាដូចជាការរត់ប្រណាំងមួយអញ្ចឹងដែលចំណុចចាប់ផ្ដើមយើងអាចនឹងចាញ់តែមគេបន្តិចមែនថាគេអាចមួយជំហានឬពីរជំហានមុនយើងប៉ុន្តែគោលដៅវានៅតែមួយទេគោលដៅរយៈពេល100ម៉ែត្រអញ្ចឹងទោះបីជាគេមុនយើងមួយជំហានក៏ដោយប៉ុន្តែបើសិនជាយើងខំប្រឹងរត់ខ្ញុំគិតថារត់ឲ្យលឿនជាងគេយើងនឹងទៅដល់ទីដៅមុនគេអញ្ចឹងក៏ដូចគ្នាដែរបើសិនជាយើងរៀននៅក្នុងវិស័យណាក៏ដោយពេលដែលយើងចាប់ផ្ដើមចេញនៅក្នុងប្រឡូកក្នុងសង្គមឬក៏ក្នុងអាជីវកម្មយើងចាប់ផ្ដើមធ្វើក្នុងវិស័យថ្មីវាអយុត្តិធម៌បន្តិចចំពោះខ្លួនឯងប៉ុន្តែបើសិនជាយើងខំប្រឹងរៀនខំប្រឹងដោះខាត់ខ្លួនឯងនៅក្នុងវិស័យហ្នឹងយើងនឹងក្លាយទៅជាមនុស្សជំនាញអញ្ចឹងចំពោះខ្ញុំខ្ញុំគិតថាវិស័យអ្វីមិនសំខាន់ទេហើយជួនកាលអ្នកទាំងអស់នេះក៏អញ្ចឹងដែរជួនកាលក៏ប៉ុន្តែស្ថិតក្នុងតំបន់សពិចសពិលអត់ដឹងថាខ្លួនឯងធ្វើការអីទេអញ្ចឹងជួនកាលអាចមកពីការសម្រេចចិត្តដោយមិនឆ្លងកាត់ការពិចារណាច្បាស់លាស់ឬក៏ការជំរុញទឹកចិត្តពីអ្នកដទៃធ្វើឲ្យយើងសម្រេចចិត្តធ្វើការជ្រើសរើសនៅជំនាញណាមួយអញ្ចឹងមិនប្រកាសថាយើងមានដងផ្នែកជំនាញហ្នឹងទេឬក៏មិនប្រកាសថាពេលដែលយើងដើរទៅមុខទៅយើងស្រឡាញ់ជំនាញហ្នឹងទេក៏ដូចខ្ញុំក៏ដូចគ្នាដែរពេលដែលខ្ញុំរៀននៅស្រុកខ្មែរខ្ញុំរៀនផ្នែកសំណង់ឯងអញ្ចឹងតាំងពីតូចមកគឺខ្ញុំចូលចិត្តសំណង់មកខ្ញុំស្រឡាញ់ពាក្យវិស្វករខ្ញុំមានអារម្មណ៍ថាខ្ញុំ cool នៅពេលដែលខ្ញុំចាប់ដើមគូសវាខ្ញុំចាប់ដើមសាងសង់ខ្ញុំពាក់មួកសំណង់ខ្ញុំគេថាខ្ញុំ cool មែនទេប៉ុន្តែពេលដែលខ្ញុំទៅរៀននៅប្រទេសចិនខ្ញុំក៏អាចនឹងជ្រើសរើសវិស័យសំណង់ដែរប៉ុន្តែនៅពេលនោះវាយើងឆ្លងកាត់រឿងច្រើនយើងជួបមនុស្សច្រើនទៅយើងដឹងថាអ្វីដែលជាការសម្រេចចិត្តដែលត្រឹមត្រូវជាងជម្រើសល្អជាងបើមានខកមានត្រូវទេប៉ុន្តែខកមានតែល្អហើយនឹងល្អជាងទៅប៉ុណ្ណឹងអញ្ចឹងខ្ញុំក៏ចាប់ដើមជ្រើសរើសនៅក្នុងវិស័យវិស្វកម្មយន្តហោះប៉ុន្តែហេតុអ្វីបានជាប្រឡូកទៅក្នុងវិស័យ trading វិញវាអាចមកពីឱកាសជួនកាលខ្ញុំគិតថាឱកាសនិងមហិច្ឆតាវាអាចស៊ីសង្វាក់គ្នាដែរវាអាចមកពីផ្នែកគំនិតមនុស្សជំនាញខ្លួនដែរខ្ញុំនិយាយថាមនុស្សដែលមានផ្នែកគំនិត positive បាននឹងជាអត្តពលផុសធីទៅកម្មរិទ្ធជំនាញខ្លួនអញ្ចឹងអ្នកដែលខ្ញុំស្ទីកជាមួយនៅក្នុងពេលហ្នឹងគឺជាអ្នកជំនួញច្រើនឆ្លងកាត់តាមរយៈការងារ part time តាមរយៈការប្រឡូកក្នុងវិស័យការងារនិងមិត្តភ័ក្តិជំនាញខ្លួនទៅធ្វើឲ្យយើងមានមិត្តភ័ក្តិជាអ្នកជំនួញហ្នឹងច្រើនអញ្ចឹងយើងជួបជាមួយអ្នកធ្វើការជំនួញអញ្ចឹងចង់អាចផ្ដោះគំនិតក្នុងការ OC វាមានអញ្ចឹងគាត់ថាអូវាជាឱកាសមួយដែលអាចបង្កើតលុយបានភ្លាមហើយអាចចិញ្ចឹមខ្លួនបានភ្លាមហើយយើងចាប់ដើមស្រឡាញ់វាជាការពេលដែលយើងឃើញពី progressវាឃើញពីដំណើរលូតលាស់របស់វាទៅយើងចាប់ផ្ដើមស្រឡាញ់យើងតែម្ដងតែម្ដងហើយត្រឡប់មកសួរទៅមកឆ្លើយទៅកាន់សន្ទុះរបស់កញ្ញាវិញគឺហេតុអីបានអភិវឌ្ឍខ្លួនទៅក្នុងវិស័យសហគ្រិនភាពទៀតខ្ញុំគិតថាវា the next level ហើយវាគឺជាវាជាកម្រិតមួយទៀតខុសពីវិស័យជំនួញនិងការធ្វើអាជីវកម្មទៅទៀតពីព្រោះថាសហគ្រិនភាពវាទាមទារឲ្យមានការជំរុញចិត្តខ្លួនឯងដែលខ្ញុំតែងតែនិយាយថាប្រទេសដែលយើងល្ងាយយើងចេះអមដៃដើម្បីស្អំទ្រូងខ្លួនឯងពីព្រោះថាពេលដែលយើងឈានជើងទៅក្នុងវិស័យសហគ្រិនភាពបើសិនជាមានការជំរុញទឹកចិត្តមួយដល់ខ្លាំងទេយើងនឹងត្រូវបានបោះបង់យើងនឹងបោះបង់នៅពេលណាមួយមិនខានហើយបើសិនជាយើងស៊ូអត់ដល់គេទេពីព្រោះថាសក្កិនវាមិនមែនជាអ្នកមានលុយរាប់លានដុល្លារដើម្បីប្រាប់ប្រាអាជីវកម្មទេវាចាប់ដើមអាជីវកម្មដោយដើមទុនតិចតួចវាចាប់ដើមអាជីវកម្មដោយសារការស្វែងរក investment មកធ្វើការ operate ទៅលើក្រុមហ៊ុនខ្លួនឯងអញ្ចឹងវាជួបរឿងអយុត្តិធម៌ច្រើនអញ្ចឹងបើសិនជាយើងអត់មានអាភាពអំណត់អត់ធន់នឹងទេយើងនឹងបោះបង់វានៅថ្ងៃក្រោយហើយយើងត្រូវស៊ូខ្លួនឯងថាយើងជួបរឿងអយុត្តិធម៌មកទៅហើយចា៎យើងបានឈឺចាប់រួចទៅហើយ
បើសិនជាយើងបោះបង់វានៅពេលនេះតើអ្វីដែលយើងបានឆ្លងកាត់កន្លងមកនោះអារឿងដែលយើងបានឈឺចាប់កន្លងមកនោះអាពេលវេលាដែលយើងបានចំណាយលុយដែលយើងបានខ្ជះខ្ជាយនោះតើវាបានអីត្រឡប់មកវិញអឺយើងចូលមកដល់ topic ពិសេសរបស់យើងបានធ្វើយ៉ាងណាខ្លាយទៅជាបុគ្គលលេចធ្លោអឺខ្ញុំគាត់ថាពេលដែលយើងខ្លាយទៅជាបុគ្គលលេចធ្លោយើងអាចទទួលបាននូវលាភសក្ការៈច្រើនមែនទេអឺយើងអាចទទួលបាននូវការយកចិត្តទុកដាក់ពីមនុស្សជំនាញខ្លួនយើងអាចផ្សព្វផ្សាយនូវអ្វីដែលជាសាប្រុសនៅវត្តពធវិជ្ជមានរបស់យើងទៅកាន់មនុស្សជំនាញខ្លួនយើងអាចផ្ដល់នូវចំណេះដឹងយើងអាចស្រូបជញ្ជក់នូវចំណេះដឹងចែករំលែកនូវបទពិសោធន៍ជួបមនុស្សកាន់តែប្រសើរជាងមុនអញ្ចឹងចំពោះខ្ញុំដើម្បីឲ្យខ្លាយទៅជាមនុស្សវិជ្ជាបានដើម្បីអាចទទួលបានលាភសក្ការៈច្រើនបំផុតដែលយើងអាចធ្វើបានក្នុងសង្គមគឺយើងត្រូវតែអភិវឌ្ឍខ្លួនឯងជាក់ស្ដែងខ្ញុំទើបនឹងទទួលបានពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាឆ្នាំ2019ផ្នែកបច្ចេកវិទ្យាដែលនៅក្នុងសប្តាហ៍នៅក្នុងខែកន្លងទៅហើយសប្តាហ៍បន្ទាប់ខ្ញុំបានទៅជួបនៅទៅចរក្នុងកម្មវិធី Startup Nation នៅប្រទេសថៃយើងមាន Startup មកពី25ប្រទេសយើងទទួលបាន Best Performance Award ហើយយើងកំពុងតែជាប់ nominate ទៅកាន់ Rival Startup នៅប្រទេសឥណ្ឌូនេស៊ីដែរអញ្ចឹងរឿងរ៉ាវទាំងអស់ហ្នឹងវាកាត់ឡើងផ្ទួនផ្ទួនមែនទែនវាមិនមែនជារឿងចៃដន្យទេប៉ុន្តែវាជាការទៀបទុករបស់យើងអញ្ចឹងចៃថាវាស្ថិតនៅក្នុងតំបន់មួយដែលយើងបានដឹងរួចទៅហើយថាយើងត្រូវដើរពីមួយកម្រិតទៅមួយកម្រិតហើយយើងត្រូវដើរយ៉ាងម៉េចអញ្ចឹងចំពោះខ្ញុំតាំងពីដើមមកខ្ញុំជាមនុស្សដែលត្រៀមខ្លួនអញ្ចឹងឱកាសមានសម្រាប់តែមនុស្សដែលត្រៀមខ្លួនទេដើម្បីខ្លាយទៅជាមនុស្សលេចធ្លោដើម្បីគេមើលទៅលេចធ្លោដល់ទៅយើងខ្លួនឯងហ្នឹងវាលេចធ្លោបើមិនជាយើងជិះពេកដល់កន្លែងណាក៏ចែងចាំងដែរបើមិនជាយើងពីព្រះអាទិត្យទៅជួបមនុស្សណាក៏ចែងពលឺឲ្យគេដែរអញ្ចឹងដើម្បីខ្លាយទៅជាមនុស្សលេចធ្លោយើងត្រូវអភិវឌ្ឍខ្លួនឯងជាអភិវឌ្ឍនៅសមត្ថភាពខ្លួនឯងដកខាត់នៅការយកឃើញរបស់ខ្លួនឯងត្រូវតែហ៊ានធ្វើនៅរឿងណាដែលខ្លួនឯងខ្លាចជួនកាលយើងអត់ចូលចិត្តនិយាយ public speaking ទេយើងចូលចិត្តនៅម្នាក់ឯងយើងអត់ចង់ទៅចែករំលែកយើងអត់ចង់ទៅជួបមនុស្សក្រៅពី3នាក់អត់ទៅជួបមនុស្សទៅក្រៅពីមិត្តភក្តិដែលខ្លួនឯងស្រឡាញ់មិត្តភក្តិដែលខ្លួនឯងចូលចិត្តទេនិយាយចាប់ពី2នាក់3នាក់ឡើងទៅគឺមានអារម្មណ៍ថាខ្លួនឯងខ្លាចអញ្ចឹងបើសិនជាយើងចង់ខ្លាចដូចជាមនុស្សលេខខ្លួនអ្វីបើសិនដូចខ្ញុំនិយាយថាបើសិនជាសមត្ថភាពរបស់យើងអត់ដល់មហិច្ឆតាទេយើងត្រូវព្យាយាមដកខាត់សមត្ថភាពខ្លួនឯងដើម្បីចាប់យកមហិច្ឆតាមិនមែនបោះបង់មហិច្ឆតាទេអញ្ចឹងដើម្បីឲ្យយើងខ្លាចទៅជាមនុស្សដែលពូកែយើងត្រូវមានមហិច្ឆតាខ្ពស់ហើយយើងត្រូវដឹងថាមហិច្ឆតាហើយនិងសមត្ថភាពត្រូវតែមហិច្ឆតាធំជាងសមត្ថភាពប៉ុន្តែកុំធំខ្លាំងពេកពីដូចជាការរត់ប្រណាំងមួយជាងគេធ្វើការពិសោធន៍រវាងមនុស្ស2នាក់ដែលធ្វើការរត់ប្រណាំងក្នុងចម្ងាយ100ម៉ែត្រដូចគ្នាគេយកក្តារខៀនមួយខាងមនុស្សទាំងពីរនឹងដើម្បីឲ្យមនុស្សនឹងរត់ប្រណាំងគ្នាណាអញ្ចឹងលទ្ធផលឃើញថាបុគ្គល A ហើយនិងបុគ្គល B នោះលទ្ធផលខុសគ្នាដាច់ម្នាក់ប្រើពេល3នាទីម្នាក់ប្រើពេល A ម្នាក់ប្រើពេល10 12នាទីម្នាក់ប្រើពេល15 20នាទីខុសគ្នាឆ្ងាយមែនទែនគេធ្វើការពិសោធន៍ទៅកាន់មនុស្សដដែលសមត្ថភាពដូចគ្នាមនុស្សតែមួយប៉ុន្តែគេដកក្រដាស់នឹងចេញគេដកក្តារខៀននឹងចេញឲ្យមនុស្សទាំងពីរមើលឃើញគ្នាអញ្ចឹងពេលដែលធ្វើការរត់ប្រណាំងទៅលទ្ធផលឃើញថាមនុស្សទាំងពីរនឹងរីកចម្រើនដូចគ្នាមានន័យថាគាត់ទៅដល់ទីក្នុងរយៈចម្ងាយប្រហាក់ប្រហែលគ្នា12នាទីដូចគ្នាអានេះសតបញ្ជាក់ឲ្យឃើញអីសតបញ្ជាក់ឲ្យឃើញថានៅពេលដែលទិសដៅរបស់យើងលើសពីសមត្ថភាពរបស់យើងតិចតួចយើងខំប្រឹងបើសិនជាលើសខ្លាំងពេកយើងនឹងបាក់ទឹកចិត្តហើយបើសិនជាតិចជាងសមត្ថភាពរបស់យើងយើងនឹងមើងងាយគោលដៅអញ្ចឹងបើសិនជាព្រៀនទៅកំណត់គោលដៅហើយកំណត់គោលដៅឲ្យលើសពីសមត្ថភាពរបស់ខ្លួនឯងធំល្អប៉ុន្តែត្រូវកាត់គោលដៅរបស់ខ្លួនឯងជាកំណត់តូចៗបន្តិចទៀតយើងនឹងនិយាយថាគោលដៅជាស្អីក្តីសុបិនជាអីធ្វើម៉េចបានកំណត់គោលដៅបានយើងនិយាយនៃការវិធីក្រោយអញ្ចឹងដើម្បីអភិវឌ្ឍខ្លួនឯងបានគឺយើងត្រូវមានផ្នត់កំណត់ mindset នៅក្នុងការបដូរខ្លួនឯងពីព្រោះថាបើសិនជាយើងមានទម្លាប់អាក្រក់យើងពិបាកក្នុងការផ្លាស់ប្ដូរណាស់អ្នកខ្លះយល់អំពីគោលការណ៍21ថ្ងៃមានថាយើងមានទម្លាប់មួយប៉ុន្តែយើងដឹងថាអាហ្នឹងវាអត់ល្អទេយើងដឹងថាអាហ្នឹងវាប៉ះពាល់ទៅដល់ខ្លួនឯងវាប៉ះពាល់ទៅដល់សុខភាពវាប៉ះពាល់ដល់ក្រុមគ្រួសារប៉ុន្តែយើងនៅតែអត់អាចធ្វើវាបានយើងអាចវាប្រព័ន្ធមនុស្សវាមិនមែនតែវាជាកងតាក់មួយដែលបងคลิกទៅធ្វើការផ្លែផ្ដោទាំងស្រុងទេបាទប៉ាម៉ាក់របស់យើងក៏ប្រាប់យើងថាកុំដាលីប្រំប្រែងទៀតសូនអានេះយើងដឹងប៉ុន្តែគាត់និយាយរាប់រយដងក៏ដោយបើសិនជាយើងអត់ ready to change យើងអត់រួចរាល់នឹងធ្វើការផ្លាស់ប្ដូរទេអ្វីដែលគាត់បាននិយាយគឺអត់ចូលក្នុងទេជៈរបស់អ្នកទាំងអស់គ្នាខ្ញុំទទួលស្គាល់ប៉ុន្តែពេលខ្លះអ្វីដែលអ្នកទាំងអស់គ្នាមកអង្គុយទីនេះត្រូវបានគឺវាគ្មិនរបស់យើងឬក៏កម្មវិធីរបស់យើងឆ្កឹះតាន់តិចយើងនឹងធ្វើការផ្លាស់ប្ដូរជីវិតរបស់យើងទាំងស្រុងអញ្ចឹងហេតុតើធ្វើយ៉ាងម៉េចទៅទើបអាចបង្កើតនៅអា mindset អាផ្នត់គំនិតទាំងអស់នឹងបានយើងត្រូវនៅជាមួយមនុស្សដែលមានគំនិត positive ដែលមានគំនិតវិជ្ជមានអញ្ចឹងមនុស្សវិជ្ជមានគឺជាជំងឺឆ្លង drama ក៏ជាជំងឺឆ្លងដែរណាគាត់ទៅស្អែកឡើងឃើញ Facebook គេផុសមកគឺគេផុសអា drama សោះខ្លួនឯងក៏មានអារម្មណ៍ថាតបប្រមល់ដែរព្រោះគាត់ស្អែកមកបាក់ Facebook គេជេរបាត់ហើយគេជេររឿងគេសោះប៉ុន្តែវាប៉ះពាល់ដល់អារម្មណ៍របស់យើង
អញ្ចឹងដើម្បីធ្វើការកែប្រែខ្លួនឯងយើងត្រូវនៅជាមួយមនុស្សដែលមានផ្នត់គំនិតវិជ្ជមានយើងនឹងខ្លាយទៅជាមនុស្សវិជ្ជមានដោយមិនដឹងខ្លួនពេលដែលយើងនៅមនុស្សជាមួយមនុស្សវិជ្ជមានគេអត់និយាយអំពីមនុស្សទៀតទេគេនិយាយអំពីរឿងរ៉ាវទៀតទេគេនិយាយអំពី idea គេនិយាយអំពីគំនិតនៅក្នុងការរកស៊ីនៅក្នុងការរៀនសូត្រនៅក្នុងការអភិវឌ្ឍខ្លួនឯងអញ្ចឹងអ្វីដែលគាត់បានជជែកអ្វីដែលគាត់និយាយជាមួយយើងនឹងវានឹងឲ្យមកយើងដោយប្រយោលអញ្ចឹងជីវិតនឹងការផ្លាស់ប្ដូរជីវិតហើយនឹងផ្លាត់គំនិតរបស់យើងនឹងធ្វើការផ្លាស់ប្ដូរទាំងមិនដឹងខ្លួនពេលយើងនៅជាមួយនឹងមនុស្សដែលមានគំនិតវិជ្ជមានចាអឺដូចបងប្អូនអញ្ចឹងគាត់ភីឆើនបើគាត់មានមិត្តភក្តិដែលចូលចិត្តរៀនទៅបណ្ណាល័យគាត់ទៅតាមគ្នាអញ្ចឹងទៅតែបើថាមានមិត្តភក្តិចូលចិត្តដើរលេងសប្បាយទៅនេទៅមកទលេទៅអីអញ្ចឹងទៅក៏តាមគ្នាអញ្ចឹងទៅចាអញ្ចឹងអ្នកណាអ្នកណាក៏ចង់នៅជាមួយមនុស្សវិជ្ជមានដែរប៉ុន្តែទៅធ្វើរោបែបមិនឬក៏ពិចារណាវិនិច្ឆ័យមិនបានដឹងថាមនុស្សហ្នឹងមានផ្នែកកំណត់ល្អជាមនុស្សវិជ្ជមានចានេះជាការភាពលំបាករបស់បងប្អូនបាទអឺមនុស្សវិជ្ជមានគឺនៅកន្លែងដែលវិជ្ជមានមានន័យថាបងនិយាយមានចង់បីដកអ្នករៀនគេមិនដាច់ទៅរៀននៅក្នុងក្លឹបទេបើគេរៀននៅក្នុងបណ្ណាល័យគេរៀននៅក្នុងសាលាចង់នៅជាមួយអ្នកដែលគាត់នៅក្នុងវិស័យសិល្បៈយើងដើម្បីអភិវឌ្ឍទេពកោសល្យរបស់ខ្លួនឯងក្នុងវិស័យសិល្បៈដល់តែមកកន្លែងចេះទៅបានជួបបានមនុស្សដែលមានទេពកោសល្យក្នុងវិស័យសិល្បៈអញ្ចឹងវាងាយស្រួលមែនទែននៅក្នុងការស្វែងរកមនុស្សដែលស្ថិតនៅក្នុងវិស័យណាមួយប៉ុន្តែខ្ញុំតែនិយាយថារឹសមនុស្សមកធ្វើការរាប់អានប្រៀបដូចជាការចាប់បៀអញ្ចឹងវាអាចចាប់បៀបានល្អប៉ុន្តែបើសិនជាយើងអត់ចេះរាប់អានទេវាស្មើនឹងយើងវាយបៀទៅខុសអ្នកខ្លះចាប់មនុស្សបានល្អមែនទែនមានថាមនុស្សជួយខ្លួនបានល្អប៉ុន្តែយើងអត់ចេះរាប់អានយើងអាចបាត់បង់មនុស្សល្អជួយខ្លួនបានមានន័យថាយើងស្មើនឹងចាប់បៀបានល្អហើយប៉ុន្តែអត់ចេះវាយទេអ្នកខ្លះគឺគាត់ចាប់បៀអត់បានល្អទេមានថាមនុស្សជួយបើគាត់ធម្មតាទេប៉ុន្តែគាត់ចេះរក្សាសមត្ថគាត់ចេះរក្សាទំនាក់ទំនងរបស់គាត់ហើយគាត់គាត់ផ្ដល់នៅគំនិតវិជ្ជមានដល់មនុស្សជួយខ្លួនរីចម្រើនទាំងអស់គ្នាអញ្ចឹងវាស្មើនឹងចាប់បៀមិនល្អទេប៉ុន្តែគេចេះវាយវាឆ្នះដូចគ្នាបន្ទាប់ពីនឹងទៀតខ្ញុំចង់ឆ្កឹះអ្នកទាំងអស់គ្នាពីរឿងមួយដែលបងប្អូនខ្ញុំគិតថាខ្ញុំមានអាយុជាងច្រើនជាងបាទច្រើនជាងអញ្ចឹងមានន័យថាចង់អញ្ចឹងបានឆ្លងកាត់នៅបរិបទជីវិតប្រភេទគាត់នឹងរួចហើយយើងចង់គិតលេខទៅមើលផ្លូវដែលយើងធ្លាប់ដើរណាអញ្ចឹងយើងចង់បញ្ជូនអ្នកទាំងអស់គ្នាយើងចង់បង្ហាញអ្នកទាំងអស់គ្នានៅផ្លូវកាត់ជាច្រើននៅក្នុងជីវិតដែលអ្នកខ្លះគាត់មានអាយុសបានឹងយើងទេប៉ុន្តែគេបានទទួលនៅជោគជ័យក្នុងជីវិតហើយជោគជ័យក្នុងជីវិតខ្ញុំអត់បាននិយាយពីលុយកាក់ទេបើសិនជាជោគជ័យក្នុងជីវិតអាចនិយាយថាវាជាសមិទ្ធផលណាមួយដែលយើងអាចសម្រេចបានក្នុងជីវិតរបស់យើងក៏ឪពុកម្ដាយរបស់យើងមនុស្សជួយខ្លួនយើងគឺមានការមោទនភាពចំពោះយើងដែរអញ្ចឹងព្យាយាមរៀនឡើងវិញ keep educate yourself មានន័យថាយើងព្យាយាមធ្វើឲ្យខ្លួនឯងជាមនុស្សចេះដឹងពីព្រោះថាសម័យឥឡូវគឺឯកសារច្រើនណាស់សភៅមានច្រើនអត្ថបទគឺរាប់ពាន់រាប់លានអត្ថបទនៅលើបណ្ដាញអ៊ីនធឺណិតបើសិនយើងចំណាយពេលដើម្បីអូសដើម្បីខ្វល់ថាមួកម៉ាក់របស់យើងកំពុងធ្វើអីតើយើងត្រូវខ្វែចំពោះគាត់អត់អញ្ចឹងអាទាំងអស់ហ្នឹងគឺស្ថិតនៅក្នុង average មានន័យថាផ្លាត់កំណត់ជាមនុស្សសាមញ្ញទេអញ្ចឹងបើសិនជាចង់ចេញពី comfort zone របស់ខ្លួនឯងដើម្បីទៅកាន់មនុស្សដែលលេចធ្លោមនុស្សដែលជោគជ័យនៅដែលមានសមត្ថផលណាមួយយើងត្រូវតែមានផ្នត់កម្រិតគិតផ្ទុះចេញពី comfort zone របស់យើង comfort zone គឺជាតំបន់មួយដែលអត់មានការរីចម្រើនទេពីព្រោះថាវាស្រួលហើយមនុស្សភាគច្រើនបរាជ័យដោយសារតែភាពស្រួលរបស់គាត់គាត់ចង់ធ្វើការ8ម៉ោងក្នុងមួយថ្ងៃគាត់ចង់រៀនតាមសមាជិកគាត់អត់ព្យាយាមរៀននៅម៉ោងបន្ថែមទេគាត់ទៅដល់ទេអត់ព្យាយាមស្រាវជ្រាវបន្ថែមទេអាទាំងអស់នេះវាវេទនានៅក្នុងដំណាក់កាលដំបូងប៉ុន្តែពេលដែលយើងធ្វើវាទៅយើងនឹងស្រឡាញ់នៅពេលយើងទទួលបានសមត្ថភាពពីវាយើងចាប់ដើមស្រឡាញ់អញ្ចឹងយើងព្យាយាមរៀនឡើងវិញយើងរៀនអានពីចំណេះដឹងនៅជុំវិញខ្លួនពីមនុស្សពីបុគ្គលជោគជ័យក៏ដោយពីសភៅក៏ដោយពីអត្តបទក្នុងបណ្ដាញអ៊ីនធឺណិតក៏ដោយអាន Facebook វាអត់អក្រក់ទេប៉ុន្តែបើសិនជាយើងទៅគួយឡាញ់គួយ Share គួយតែចាំគេ Comment នៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងអាហ្នឹងមិនបញ្ជារឿងនៃគួយខ្លាញ់មែនទេអញ្ចឹងព្យាយាមហើយរក្សាសុខភាពខ្លួនឯងផងខាត់ប្រានតិចទៅបើចំណាយពេល40ទៅ50នាទីក្នុងមួយថ្ងៃដើម្បីរក្សានៅសុខភាពខ្លួនឯងឡើងវិញពីព្រោះសុខភាពសំខាន់បើសិនជាអានេះអត់មានទេក៏យើងអាចឈានទៅរកធ្វើការងារច្រើនដែរហើយឲ្យខ្លាចជាលេចធ្លោយើងត្រូវមានរូបសពោះខ្លះដែរបើយើងមិនមែនថាត្រូវតែកើតមកស្អាតដូចគេទាំងស្រុងត្រូវប្រសាទបាទពីព្រោះថាភាពស្អាតបាទគឺជាការគោរពចំពោះមនុស្សដែលយើងមនុស្សជុំវិញខ្លួនយើងបើការស្លៀកពាក់របស់យើងវាជាការគោរពទៅកាន់មនុស្សជុំវិញខ្លួនយើងការនិយាយស្ដីរបស់យើងហើយពេលដែលយើងស្លៀកពាក់ស្អាតពេលដែលយើងស្អាតបាទទៅវិធីសាស្ត្រនៃការនិយាយនិងការយកឃើញរបស់យើងខ្លះជាផ្លៃថ្មមកតែបើពេលខ្លះអញ្ចឹងមនុស្សតែមួយដូចខ្ញុំឧទាហរណ៍បើសិនខ្ញុំពាក់ស្បែកជើងផ្ទាត់ខ្ញុំពាក់ស្បែកខោកីឡាគឺខ្ញុំធម្មតាខ្ញុំអាចនឹងធ្វើរឿងឈឺស្គួតខ្ញុំអាចនឹងបោះសម្រាមចោលតាមផ្លូវសាធារណៈប៉ុន្តែបើសិនជាខ្ញុំពាក់កៅអៅចេះសុំទោសគឺខ្លាចកោហ្មងគឺចេញពីខាងក្នុងហ្មងអញ្ចឹង the way you dress affect the way you act
នឹងអ្វីដែលយើងកអាវឬក៏សំលៀកបំពាក់អាភិបខាងក្រៅដែលយើងពាក់ហ្នឹងវាជាអត្តពលទៅដល់ការគិតរបស់យើងវាជាអត្តពលទៅលើអ្នកដតីគិតចំពោះយើងពេលដែលយើងចាប់ដើមឃើញនៅភាពរីចម្រើនរបស់ខ្លួនឯងម្ដងពីមួយថ្ងៃទៅមួយថ្ងៃណាយើងពេលដែលភ្ញាក់ពីដំណេកមកគឺយើងមានអារម្មណ៍ថាដឹងគុណមែនទែន appreciate មែនទែនយើងដឹងគុណមនុស្សជុំវិញខ្លួនយើងដែលមានជីវិតយើងដឹងគុណពេលដែលយើងភ្ញាក់ឡើងអត់មានរឿងអាក្រក់កើតឡើងយើងដឹងគុណពេលដែលជីវិតរបស់យើងការងាររបស់យើងមានការរីចម្រើនពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងខ្ញុំចង់ឲ្យទាំងអស់គ្នាមានគំនិតអញ្ចឹងមានគំនិតថាទោះបីជាអត់រឿងទោះបីជារឿងអាក្រក់កើតឡើងក្នុងជីវិតកាលពីថ្ងៃមុនក៏ដោយពេលដែលយើងចូលដំណេកយើងត្រូវសម្អាតនៃចិត្តរបស់យើងវាចូលដល់ធរណាបាទយើងត្រូវសម្អាតចិត្តរបស់យើងទៅលើកលែងតោឲ្យមនុស្សនិងសត្វទាំងឡាយហើយទៅពេលផឹកឡើងគឺយើងងើបមកមានអារម្មណ៍ថា appreciate តែម្ដងដល់ពេលស្ដាប់អញ្ចឹងទៅចង់ខ្លាចជាបុគ្គលលេចធ្លោហាក់បីដូចជាអត់មានអីពិបាកទេរឿងទាំងអស់នេះសុទ្ធតែធ្វើបាន free free អត់មានចំណាយលុយអីផងចាធ្វើអ្នកណាក៏អាចធ្វើបានអញ្ចឹងបានទេថាអ្នកណាក៏អាចមានឱកាសខ្លាចជាបុគ្គលលេចធ្លោបានដែរចាចំណុចមួយទៀតខ្ញុំចង់លើកឡើងដែលគេខ្លាចទៅជាបុគ្គលលេចធ្លោបាទត្រូវតែមាន networkបាទតែមានបណ្ដាញមិត្តភ័ក្ដិអញ្ចឹងណាអញ្ចឹង network ខ្ញុំគិតថាអ្នកខ្លះពិបាកនៅក្នុងការធ្វើទំនាក់ទំនងសង្គមបាទ network ហ្នឹងគឺប្រតិណ្ណនសង្គមជាមួយមនុស្សជុំវិញខ្លួនទៅក្នុងបណ្ដុំអាជីវកម្មឬក៏បណ្ដុំក្រុមការងារការបង្ហាញបទបង្ហាញអីផ្សេងៗគឺគាត់ពិបាកនឹងចូលអញ្ចឹងពីព្រោះថា nature របស់គាត់សញ្ជាតិរបស់គាត់គឺអត់សូវជួយរឿងអញ្ចឹងអញ្ចឹងបើនិយាយពី networking ខ្ញុំមានមេរៀនតែមួយទេហើយមេរៀនទី1របស់ខ្ញុំគឺ learn how to say hi បើរៀននិយាយ hi មុនបាទ network មើលពីចម្ងាយទៅវាគួរឲ្យខ្លាចបន្តិចដោយសារអ្នកខ្លះគាត់កើតមកគឺគាត់អត់មានសញ្ជាតិជាអ្នក network ហ្មងគាត់អត់សូវចង់និយាយជាមួយអ្នកដទៃទេអញ្ចឹងខ្ញុំគិតថា network យើងចេះនិយាយពាក្យ hi ជាមួយមនុស្សដែលយើងមិនស្គាល់បាទ know how to say hi to stranger ខ្ញុំគិតថាយើងអាចរៀននៅមេរៀនទី1ក្នុងការធ្វើ networking ហីអញ្ចឹងដូចខ្ញុំលើកឧទាហរណ៍មួយកាលខ្ញុំរៀននៅសៀងហៃខ្ញុំបានជួបជាមួយនឹងតាចាស់ម្នាក់នៅចិត្ត dormitory របស់ខ្ញុំនៅទេវសិកដ្ឋានរបស់ខ្ញុំគាត់ហាត់ tai chi ពីព្រឹកម៉ោង6ហើយម៉ោង6នេះខ្ញុំដើរទៅរៀនណាអញ្ចឹងគាត់ថាតាជីគាត់ធ្វើដៃអញ្ចឹងហើយខ្ញុំស្វាគាត់ say hi មកខ្ញុំហើយខ្ញុំចេះ say hi រហូតខ្ញុំ say hi ខ្ញុំទៅថ្ងៃនេះខ្ញុំ say hi មកគាត់ដើម្បីគាត់ឲ្យហាត់តាជីគាត់តាគាត់បាទគាត់ហាត់តាជីរហូតខ្ញុំស្មារគាត់ say hi ខ្ញុំ say hi មកគាត់បន្ទាប់មកខ្ញុំក៏ដើរទៅផុតថ្ងៃទី2ខ្ញុំ say hi មកគាត់វិញហើយគាត់ឃើញខ្ញុំហើយគាត់ចេះថ្ងៃគាត់ចេះគាត់មិន say hi តែគាត់អឺវិញណាដល់ពេលថ្ងៃទី3ខ្ញុំនៅ say hi មកគាត់ទៀតគាត់ទៅដល់ hiដល់ពេលថ្ងៃទី4គាត់ hi មកខ្ញុំមុនហ្មងបាទខ្ញុំហៅគាត់ឃើញមកអូនឯតាណាចាអញ្ចឹងខ្ញុំគាត់ថាអានេះវាជាជំងឺឆ្លងហើយអត់មានពីណាគេបដិសេធសំបីតាពីតាសេះហាយវាអត់មានគេគួរឲ្យខ្លាចអញ្ចឹងបើសិនជាសំបីតាសេះហាយចំណុចនៃការចាប់ដើមការសន្ទនាក៏អត់មានសំបីតា fundamental សំបីតាមូលដ្ឋានកម្រិតមូលដ្ឋាននៃការធ្វើបណ្ដាញអាជីវកម្មឬក៏បណ្ដាញធុរកិច្ចក៏ដោយវាអត់មានយើងពិបាកនឹងធ្វើជំនឿលេចខ្លួនណាអញ្ចឹងខ្ញុំគិតថាអានេះវាផ្ដើមចេញពីការដោះខាត់ខ្លួនឯងទេអញ្ចឹងការថា networking គឺ learn how to say hi ដើម្បីបង្កើតមឹកកាន់តែច្រើនយើងនឹងជួបមនុស្សកាន់តែច្រើនយើងនឹងជួបរឿងរ៉ាវកាន់តែច្រើនដែលអត់អាចកំណត់បានក្នុងជីវិតរបស់យើងជីវិតរបស់យើងនឹងធ្វើការផ្លាស់ប្ដូរទាំងស្រុងពេលដែលយើងជួបមនុស្សកាន់តែល្អទៅហើយមនុស្សល្អគេមានមិត្តភ័ក្ដិល្អដូចគ្នាគេនឹងនាំមិត្តភ័ក្ដិល្អឲ្យស្គាល់យើងយើងនឹងជួបមនុស្សកាន់តែច្រើនអញ្ចឹងក្នុងមួយសប្ដាហ៍ឬពីរសប្ដាហ៍ម្ដងព្យាយាមស្គាល់មនុស្សថ្មីអង្គុយផឹកកាហ្វេជាមួយខ្លួនជាមួយមនុស្សដែលថ្មីជាមួយមិត្តភ័ក្ដិចាស់រក្សាទំនាក់ទំនងចាស់ហើយបង្កើតទំនាក់ទំនងថ្មីទៀតបាទកុំនៅឆ្ងាយពីកន្លែងធ្វើការពីកន្លែងរៀនពេកកុំកេងស្ពឹកពេកម៉ោង6អីងើបទៅផឹកកាហ្វេមួយកែអានសៀវភៅ2-3ទំព័រអាទាំងអស់ហ្នឹងវាជាឱកាសដើម្បីទៅជួបមនុស្សកាន់តែល្អជាងមុនទៅទៀតខ្ញុំគិតថាត្រូវតែបង្ហាញអ្វីដែលជាធម្មជាតិរបស់យើងទៅកាន់មនុស្សជុំវិញខ្លួនពួកយើងហត់ជួនកាលយើងហត់នៅក្នុងការ act នៅបើសិនជាយើងជាមនុស្សដែលជួយចិត្តលេងសើចយើងត្រូវតែលេងសើចមិនមែនថាដល់ពេលដល់បរិបទណាមួយយើងរក្សាប្រូតូកូលនឹងយើងអត់លេងសើចបានព្រោះជួនកាលអាចស្ទះងប់អាច stress អាច stress ទៅបញ្ចេញមកណាជួនកាលតែកាលសើចសើចអត់អស់ក៏អាចស្ទះដែរមែនទេអញ្ចឹងកុំព្យាយាមលាក់កំបាំងខ្លួនឯងបើសិនជាយើងជាមនុស្សប្រភេទណាគឺហែកទ្រូងមកគឺយើងប្រភេទហ្នឹងយើងជួយចេះបត់បែនអាកប្បកិរិយារបស់យើងតាមបរិបទជុំវិញខ្លួនណាជួយគេហៅចូលស្ទឹងតាមបត់ហើយចេះរៀបប្រូតូកូលខ្លួនឯងដែរពេលខ្លះយើងអត់ត្រូវនិយាយពាក្យដែលយើងមិនគួរនិយាយទេកាយវិការខ្លះក៏ត្រូវតែរក្សាឲ្យបាននៅភាពថ្លៃថ្នូររបស់យើងដែរសកលវិទ្យាល័យ4ឆ្នាំមិនអញ្ចឹងទេ4ឆ្នាំអញ្ចឹងយើងត្រូវកំណត់គោលដៅរបស់យើងថាតើនៅឆ្នាំទី4យើងចង់ខ្លាំងជាអីតើយើងចង់ខ្លាយជាមនុស្សលេចធ្លោនៅឆ្នាំទីប៉ុន្មានពីព្រោះជាងកាលអូម៉ាថាឆ្នាំទី1អ្វីដែលយើងត្រូវធ្វើគឺអីគេគឺស្វែងយល់ពីមិត្តរួមថ្នាក់ស្វែងយល់ពីគ្រូមកគេញ៉ាំបាយកន្លែងណាគេទៅ
គេគេងកន្លែងណាគេរៀនកន្លែងណាគេអានកន្លែងណាតែគេសម្រាកនៅកន្លែងណាតែយើងត្រូវធ្វើអីខ្លះនៅឆ្នាំទី1អ្វីដែលយើងត្រូវធ្វើមិនទៅព្យាយាមរៀនជំនាញភ្លាមទេយើងត្រូវដឹងពីបរិយាកាសពីបរិយាកាសជុំវិញខ្លួនបើមិនជាយើងឈឺតើយើងទៅរកពីណាបើមិនជាពងបដាយរបស់យើងមានបញ្ហាយើងមានបញ្ហាតើយើងតាក់ទងទៅកាន់ផ្ទះរបស់យើងតាមវិធីណាអានោះបើមិនយើងនៅស្រុកក្រៅទៀតអាវិធអនកាន់តែយកចិត្តទុកដាក់ទៅទៀតអញ្ចឹងនៅឆ្នាំទី1អ្វីដែលយើងត្រូវធ្វើគឺយើងត្រូវរក្សាហ្នឹងគឺរក្សាមិត្តភាពល្អរវាងយើងហើយនិងមិត្តរួមថ្នាក់ស្វែងរកអ្នកណាគេខ្លាំងជាងគេក្នុងថ្នាក់ហ្នឹងអញ្ចឹងត្រូវអែបគេណាអែបអ្នកខ្លាំងយើងនឹងខ្លាចជាអ្នកខ្លាំងអញ្ចឹងនៅឆ្នាំទី2ខ្ញុំទៅខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាព្យាយាម focus ទៅលើជំនាញដែលខ្លួនឯងរៀនសិនពីព្រោះថាបើសិនជាយើងខ្ជាប់នៅជំនាញមួយដែលខ្លួនឯងរៀនយើងខ្លាចជាមនុស្សពូកែដែលយើងបាននិយាយមិញជាបុគ្គលដែលលេចធ្លោនៅក្នុងថ្នាក់រៀនហ្នឹងព្រោះនៅក្នុងថ្នាក់គឺនិយាយអំពីជ័យលាភីគឺនិយាយអំពីការសិក្សាហ្នឹងឯងអញ្ចឹងអ្វីដែលយើងត្រូវធ្វើឆ្នាំទី2ឲ្យលេចធ្លោនៅឆ្នាំទី2ឲ្យហើយពេលដែលយើងលេចធ្លោនៅក្នុងសាលាហើយយើងនឹងអាចខ្លាចជាបុគ្គលលេចធ្លោនៅក្នុងសង្គមនៅឆ្នាំទី3នៅឆ្នាំទី3យើងរៀនពីអូខេយើងដឹងពីមិត្តរួមថ្នាក់របស់យើងដឹងពីគ្រូយើងដឹងបរិយាកាសសាលាហ្នឹងគឺយើងច្បាស់ជាងគេហើយពេលមានបញ្ហាអ្វីយើងអាចធ្វើការសម្រេចចិត្តយើងអាចដោះស្រាយបញ្ហាបានភ្លាមៗនៅឆ្នាំទី2យើងរៀនជំនាញយើងរៀនអ្វីដែលយើងរៀនហ្នឹងឲ្យវាមានចំណេះដឹងជាមូលដ្ឋានទៅនៅឆ្នាំទី3យើងចាប់ផ្ដើមចូលក្នុងការងារសង្គមមកចូលជា intern ចូលជាការងារ part time នៅក្នុងស្ថាប័ននៅក្នុងក្រុមហ៊ុនឯកជនផ្សេងៗដើម្បីប្រមូលនៅបទពិសោធន៍ហើយដើម្បីយកអ្វីដែលខ្លួនឯងបានរៀននៅអនុវត្តនៅក្នុងវិស័យការងារផងដែរអញ្ចឹងដើម្បីខ្លាយទៅជាបុគ្គលនៅក្នុងវិស័យការងារវាមួយចំនួនទៀតហើយអញ្ចឹងយើងជោគជ័យយើងខ្លាយជាមនុស្សលេចធ្លោនៅក្នុងគ្រួសារយើងខ្លាយជាមនុស្សលេចធ្លោនៅក្នុងសាលារៀនហើយយើងនឹងខ្លាយជាមនុស្សជោគជ័យនៅក្នុងសង្គមទៀតសូមលោកចង់ព្រោះដែរអឺជាការយើងពិបាកនៅក្នុងការបដិសេធនៅរឿងរ៉ាវជាច្រើនជាការយើងធ្លាប់នៅជាមួយមិត្តភ័ក្តិពីវិទ្យាល័យមិត្តភ័ក្តិនៅតូចជាមួយគ្នាប៉ុន្តែយើងរហូតមកដល់ពេលនេះយើងបានជួបមនុស្សវិជ្ជមានច្រើនយើងបានជួបរឿងរ៉ាវជាច្រើនអញ្ចឹងយើងពិបាកនៅក្នុងការបដិសេធនៅរឿងរ៉ាវជាច្រើនជាមួយពួកគាត់អញ្ចឹងវិធីសាស្ត្រតែមួយខ្ញុំគិតថាឲ្យព្យាយាមសាឡបងប្រើពាក្យបដិសេធតែយើងត្រូវបដិសេធយ៉ាងណាកុំឲ្យជាអត្តពលទៅដល់ចំណងមិត្តភាពរបស់យើងបើ learn how to say no ជួនកាលរឿងខ្លះវាអាចប៉ះពាល់យើងដែរវាមិនត្រឹមតែប៉ះពាល់ដល់កិត្តិយសរបស់យើងវាអាចប៉ះពាល់ទៅដល់អនាគតការរបស់យើងដូចគ្នាដែរអញ្ចឹងវាប្រៀបដូចជាការញ៉ាំអាហារអញ្ចឹងអាហារខ្លះឆ្ងាញ់ប៉ុន្តែញ៉ាំទៅវាប៉ះពាល់ដល់សុខភាពមនុស្សខ្លះល្អដែរប៉ុន្តែរាប់អានជាមួយយើងអត់ត្រូវគ្នាទេអញ្ចឹងយើងមានសិទ្ធិក្នុងការជ្រើសបណ្ដុំមិត្តភ័ក្ដិរបស់យើងពីព្រោះពេលវេលាអត់ច្រើនទេ24ម៉ោងដូចគ្នាទេបើមិនជាថ្ងៃពី10ឆ្នាំមុនពី5ឆ្នាំមុនយើងនៅខ្លាយទៅជាមនុស្សដដែលអត់មានការអភិវឌ្ឍខ្លួនយើងវាអត់មានខុសអីពីត្រីងៀតទេតែថាយើងអត់មានការអភិវឌ្ឍខ្លួនវាអត់មានមនុស្សនឹងគឺអត់មានអីអភិវឌ្ឍខ្លួនឯងទេអញ្ចឹងដើម្បីផ្លាស់ប្ដូររង្វង់នៅក្នុងមិត្តភ័ក្ដិរបស់យើងទៅកាន់មនុស្សដែលមានគំនិតវិជ្ជមានដែលគេជជែកគ្នាអំពីគំនិតជាជាងជជែកគ្នាពីមនុស្សណាអញ្ចឹងយើងត្រូវចំណាយពេលវេលាច្រើនជាមួយពួកគាត់អញ្ចឹងដើម្បីមានពេលវេលាច្រើនជាមួយពួកគាត់យើងត្រូវខាត់ពេលវេលាដែលយើងធ្លាប់បានមានជាមួយនឹងមនុស្សដែលមានគំនិតអវិជ្ជមានជាយាបន្តិចម្ដងបន្តិចម្ដងទៅមិនមែនបាច់មិនមែនផ្ដាច់ចំណងមិត្តភាពទាំងស្រុងទេប៉ុន្តែត្រូវមានវិធីសាស្ត្រក្នុងការនិយាយដែរកុំឲ្យវាប៉ះពាល់ទៅដល់ចំណងមិត្តភាពរបស់ខ្លួនឯងនិយាយថា no ឧមាថាថ្ងៃមុនយើងទៅបាត់ថាផាងបងប្អូនបរិយផឹកមកកេះ4នាក់អីបាទឥឡូវយើងផឹកគ្នា5នាក់អីចឹងទៅណាគុំច្រើនពេកបើគេហៅចឹងបដិសេធខ្លះទៅបើគេហៅទៅញ៉ាំអីយប់ល្ងាចអីចឹងទៅយើងបដិសេធខ្លះខ្ញុំត្រូវធ្វើការនេះចឹងក៏ហុកលេះដើម្បីនេះដែរខ្ញុំអត់ជឿទៅលើ first impression ទេតែថាការយល់ឃើញរបស់យើងចំពោះអ្នកដទៃពេលដែលយើងទី1ជួបគ្នាណាពីព្រោះទាំងយើងទាំងគេជួបគ្នាជាលើកទី1ប្រកបជាមួយគ្នាយ៉ាពីងមកយ៉ាប្រកបជាអេខ្លាយយើងប្រកបជាសន្សំខ្លាយយើងអត់បង្ហាញជឿព្រោះថាវាអាចមានការមានតម្លៃវាអាចជាដៃគូពាណិជ្ជកម្មវាអាចជាមិត្តភក្តិថ្មីឬអាចដល់គូដៃគូជីវិតទៀតផងអញ្ចឹងលើកទី1ដែលយើងជួបគ្នាយើងអាចខំយើងត្រូវតែខំសន្សំពីខ្លួនឯងហើយយើងមិនមែនបច្ចេកញទាំងអស់ទេអញ្ចឹងពេលដែលចាប់ផ្ដើមពីលើកទី2ទៅពីលើកទី3ទៅខ្ញុំគិតថាបើសិនជាជួបគ្នាចាប់ពីលើកទី3ទៅមិនមែនជារឿងចៃដន្យទេមានថាមនុស្សពីរហ្នឹងគឺអាចមានកិច្ចសន្ទនាឬក៏អាចមានគំនិតរួមគ្នាមួយហើយទើបអាចជួបគ្នាទៅដល់លើកទី3បើសិនជាមិនទេខ្ញុំជឿជាក់ថាអត់ចាំបាច់នឹងជួបគ្នាទេបើសិនជាមនុស្សពីរហ្នឹងមានការយល់ឃើញផ្ទុយគ្នាមិនអាចរកបានទេបានទេអត់មានលើកទី2ដែលជួបម្ដងចប់ប្រកបណាភាពស្មោះត្រង់វាជារឿងសំខាន់នៅក្នុងការប្រកបអាជីវកម្មជាពិសេសការជ្រើសដៃគូជំនួយយើងត្រូវដឹងថាពីព្រោះយើងស្មោះមួយគេយើងអត់ដឹងថាយើងនៅទីភ្លឺគេនៅទីងងឹតគេអត់ដឹងថាយើងអាចនឹងមានរឿងអីកើតឡើងខ្លះនោះទេអញ្ចឹងក្រៅអំពីការផ្សាយរកមនុស្សដែលមានសមត្ថភាពបំពេញគ្នាមានថាឥឡូវបើសិនខ្ញុំខ្លាំងផ្នែកផ្នែកសាក្រិនផ្នែក management ផ្នែក operation ផ្នែកគ្រប់គ្រងអញ្ចឹងគាត់ខ្លាំងផ្នែក technology ផ្នែកបច្ចេកទេសយើងអាចធ្វើជាមួយគ្នាបានអញ្ចឹងបើសិនជាមនុស្សនឹងគឺមានផ្លាត់កម្រិតដូចគ្នាទៀតគឺកាន់តែល្អប៉ុន្តែខ្ញុំធ្វើការប្រៀបធៀបមួយថាអាជីវកម្មដែលល្អប្រៀបដូចជាក្រុមបោះឋានជេងអញ្ចឹង
ហើយឋានចេងគាត់ជាមនុស្សអត់ដឹងអត់សូវចេះមានយុទ្ធសិលទេប៉ុន្តែគាត់មានផ្នត់គំនិតជាអ្នកដឹកនាំគឺខ្ញុំទៅចន្លងធរអានឹងអ្វីដែលគាត់មានណាអញ្ចឹងដល់ពេលជួបជាមួយសុនុខុងសុនុខុងគឺជាមនុស្សលើសបើមានន័យថាគាត់ជាមនុស្សមានសមត្ថភាពគាត់អត់សូវស្ដាប់គេទេគាត់ដឹងតែគាត់ចង់ទៅណាហើយគាត់ចង់បំពេញរកកន្លែងដែលបំពេញសមត្ថភាពអញ្ចឹងមនុស្សប្រភេទហ្នឹងពេលដែលយកធ្វើការរួមគ្នាទៅប្រកាសជាមានចំណុចខ្លាំងហើយនិងចំណុចខ្សោយឯងប៉ុន្តែពេលដែលគាត់ធ្វើការរួមគ្នាទៅយើងអាចធ្វើការធំជាមួយគ្នាបានមនុស្សសាមញ្ញអាចធ្វើការមិនសាមញ្ញជាមួយគ្នាបានអានេះគឺជារឿងដែលយើងទៅទន្ទឹងរង់ចាំយើងកំពុងតែស្វែងរកមនុស្សប្រភេទហ្នឹង